ថ្ងៃនេះបដូរបរិយាកាសនាំពុកម៉ែបងប្អូនទៅមើលសកម្មភាពបាចត្រីនិងអូសត្រីដាក់មុងនៅក្នុងស្រែម្ដងពុកម៉ែបងប្អូនបាទព្រោះអីរដងពុកម៉ែបងប្អូនហប់ទៅឃើញខ្ញុំទៅដាក់មងចងស្ទូចនិងសកម្មភាពដែលបកត្រីផ្សេងៗតែថ្ងៃនេះសូមប្រូបរិយាកាសម្ដងព្រោះអីថាពុកម៉ែបងប្អូនហប់ទៅឃើញខ្ញុំដើរតាមស្ទឹងតាមអីហ្នឹងនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទៅមើលដែលខ្ញុំបាចឬក៏បូមត្រីម្ដងម៉ែបងប្អូនថាវាអារម្មណ៍សប្បាយយ៉ាងណាអញ្ចឹងហើយកុំឲ្យខាត់ពេលវេលាយូររងចាំទស្សនាវីដេអូពេញទាំងអស់គ្នាពុកម៉ែបងប្អូនបាទតាមក្បាលវីដេអូមកពុកម៉ែបងប្អូនឃើញស្រាប់បាទគឺមានអូសរទេះមានម៉ាស៊ីនមានក្តារមានឈើមូលអីចឹងទៅពុកម៉ែបងប្អូនបាទបន្ទាប់ពីខ្ញុំជិះម៉ូតូមកដល់ទំនប់ហើយយើងក៏ធ្វើការលីឈើលីអីដើម្បីពាំងទឹកពុកម៉ែបងប្អូនបាទហើយខ្ញុំមកនៅផងដែរគឺមានគ្នាច្រើនតែពុកម៉ែបងប្អូនបែប4 10 20នាក់មានបងប្អូននិងគ្រួសារអីចឹងទៅពុកម៉ែបងប្អូនបាទហើយបន្ទាប់ពីយើងដាក់ពាំងទឹកពាំងអីយើងក៏នាំគ្នាកាយបន្លាយតាមអូបអីបន្លាយតាមអូគឺវាសិតតែស្មៅសិតតែសម្រាមអញ្ចឹងបងប្អូនបាទបើយើងអត់ធ្វើកាយកាយអញ្ចឹងទេបងប្អូនគឺថាត្រីវានៅក្រោមនឹងអញ្ចឹងទៅគឺយើងបូមទឹកអត់រីងនេះគឺវានៅពាំងនឹងស្មៅនឹងអីហ្នឹងពុកម៉ែបងប្អូនបាទដូចតែពុកម៉ែបងប្អូនឃើញស្រាប់បាទខ្ញុំធ្វើការកាយស្មៅបាទដើម្បីយើងធ្វើមុខទឹកដាក់ពាំងទឹកឲ្យបងប្អូនហើយពាំងទឹកនៅនេះគឺយើងមានអីមានតែដាក់តង់ហើយក្រាលស្មៅបោះឈើ2 3ទៅហើយយើងពាំងទឹកគឺជាប់ហើយបងប្អូនបាទគឺយើងធ្វើការពាំងទឹកដូចទំនប់ទឹកចាស់បងប្អូនបាទហើយយើងក៏ធ្វើការចុះទៅបូមនៅខាងក្រោមទៅបងប្អូនបាទយើងដូចបងប្អូនស្រាប់បាទគឺយើងពាំងទឹកពាក់អីហើយយើងក៏ចាប់ផ្ដើមបូមមកដែរបងប្អូនបាទមើលទៅទៅយោទឹកមានម៉ាស៊ីនហើយម៉ាស៊ីនរបស់យើងផងដែរគឺម៉ាស៊ីនខ្នាតតូចហ្នឹងឯងបងប្អូនខ្នាតតូចហ្នឹងគឺម៉ាស៊ីនសាំងបងប្អូនបាទមានបូមមានបាយចឹងទៅបងប្អូនមានក្រុមស្រីស្រីមីងពូយាយតាថ្ងៃហ្នឹងគឺដូចណាត់គ្នាមកដល់លេងលំហែអារម្មណ៍ខួរក្បាលចឹងណាបងម៉ែបងប្អូនបាទហើយដូចទីបងម៉ែបងប្អូនឃើញស្រាប់បាទបើនិយាយទេសភាពនៅស្រែនេះដើមរដូវប្រាំងនេះចៅស្អាតមែនទែនហើយមានអ្នកខ្លះក៏មកមើលអ្នកខ្លះក៏ចុះមកជួយចាប់អីចឹងទៅបងម៉ែបងប្អូននេះបន្ទាប់ពីយើងបូមរីងហើយយើងក៏ធ្វើការចុះចាប់បដាបដាដែរបងម៉ែបងប្អូនបាទបើយើងអត់ចុះចាប់បដាបដាទេគឺត្រីវានៅកប់ភក់អស់ទៅចឹងគឺយើងចាប់អត់សើបានទេបងម៉ែបងប្អូនមានអ្នកខ្លះចាប់មានអ្នកខ្លះខ្វាស្មៅអីចឹងទៅបងម៉ែបងប្អូនហើយនេះជាប៉ារបស់ខ្ញុំគឺគាត់កាប់បានតុងមើលម៉ែគឺតុងនឹងធំទេបងម៉ែបងប្អូនដូចខ្ញុំកាន់ចង់ប៉ិនក៏ដៃគុណក្មេងហ្នឹងបងម៉ែបងប្អូនបាទបាទបន្ទាប់ពីខ្ញុំចាប់អាធំមួយហើយគឺពុកម៉ែបងប្អូនគាត់ខាងយាយយាយតាតាហ្នឹងគឺគាត់ធ្វើការជាត់យកត្រីកាភ្លៀងត្រីក្រាញ់យកក្តារមករកខ្យងអីហ្នឹងពុកម៉ែបងប្អូននិយាយថាយកអស់ហើយសពគ្រប់ពុកម៉ែបងប្អូនកុំឲ្យខាត់សាំងនិងខាត់កម្លាំងអីចឹងទៅពុកម៉ែបងប្អូនបាទហើយដូចពុកម៉ែបងប្អូននឹងស្រាប់និយាយថាត្រីមួយកឡុកហ្នឹងគឺសម្បូរមែនទែនពុកម៉ែបងប្អូនគឺមួយកឡុកហ្នឹងបើគិតជាត្រីផ្ទុកឬក៏ត្រីរ៉ស់យើងពុកម៉ែបងប្អូនមកចូល4 10 20ក្បាលដែរពុកម៉ែបងប្អូនមានតាំងពោះមានតាំងតុងអូពុកម៉ែបងប្អូនគាត់ឃើញក៏សប្បាយដែរពុកម៉ែបងប្អូនបាទហ្នឹងគឺដូចណាត់